ស្នីកជនជាទីមេត្រីព័ត៌មានពេលនេះពាក់ព័ន្ធទៅនឹងប្រតិបត្តិករទេសចរនិងអ្នកវិភាគគឺមានទំនប់ចិត្តថាការលើកឡើងតថាការសម្រាប់ភ្នៅទេសចរជននៅឥណ្ឌាជំរុញឲ្យមានក្តីសង្ឃឹមសម្រាប់សេដ្ឋកិច្ចថៃនេះបើតាមការចិញ្ច່າຍរបស់សារព័ត៌មាន Channel New Asia ផែនការរបស់នយោបាយរដ្ឋមន្ត្រីថ្មីរបស់ថៃលោកសេតថាថាវិសិនក្នុងការលើកលែងតត្តការសម្រាប់ភៀវទេសចរមកពីប្រទេសចិននិងឥណ្ឌាបានជំរុញឱ្យមានក្តីសង្ឃឹមនៅក្នុងការស្តារសេដ្ឋកិច្ចដែលកំពុងធ្លាក់ចុះរបស់ថៃនេះបើយោងតាមកាសែត CNA កាសែត CNA បានរាយការណ៍ថាប្រតិបត្តិករទេសចរនិងអ្នកវិភាកមានទំនុកចិត្តថាការលើកឡើងតេតកានេះនឹងពន្លឿននៃការស្ទុះងើបឡើងវិញនៃឧស្សាហកម្មទេសចរនិងជួយប្រតិ thai <laughs> ឲ្យស្រេចបាននៅកូនដៅទៅប ам ភីយូទេសចររបស់ខ្លួនខណៈដែលពួកគេបានលើកឡើងថាការចំណាយពេលយូរទៅលើដំណើរការស្ណាសុំតេតកាគឺជាឧបសគ្គមួយនៅក្នុងវិស័យទេសចរយោងតាមអ្នកវិភាកទីផ្សារមិញពីក្រុមហ៊ុន KhasiCon Security បានឲ្យដឹងថានៅក្នុងឆមីទី1ឆ្នាំនេះពេល រងចាំជាមជ្ឈុំសម្រាប់ភ្ញៀវចិនដើម្បីទៅទัวร์បាននៅទឹកដីកាទេសចរទៅកាន់ប្រទេសថៃគឺមានរយៈពេ7-15ថ្ងៃទឹកដីនេះអនុញ្ញាតឲ្យពួកគេស្នាក់នៅក្នុងប្រទេសថៃរយៈពេររហូតដល់60ថ្ងៃហើយភ្ញៀវស្នើសុំទឹកដីការត្រូវធ្វើជាលក្ខណៈបុគ្គលទាំងភ្ញៀវទេសចរចិននៅឥណ្ឌាក៏អាចស្នើសុំទឹកដីការនៅពេលមកដល់ផងដែរដែលមានតម្លៃ2000បាតគឺស្មើនឹង57ដុល្លារនិងអនុញ្ញាតឲ្យពួកគេស្នាក់នៅរយៈពេ15ថ្ងៃប៉ុន្តែមានលក្ខខណ្ឌបំរើមួយចំនួនដែលត្រូវបំពេញមាន ការពិភាក្សាឬសង្ខមថារដ្ឋាភិបាលថៃថ្មីក្រោមការដឹកនាំរបស់លោកសេតថាអាចនឹងអនុវត្តនូវផែនការនេះដើម្បីដល់ដល់រដ្ឋាភិយុត្តិសច្ចរានចូលមកដល់ដែលនឹងចាប់ផ្ដើមនៅក្នុងខែវិច្ឆិកាដែលនឹងເຄີຍមានភិយុត្តិសច្ចរចិនក្នុងអតីតទៅទស្សនៈប្រទេសនេះដោយជះវាងក្នុងការបង្កផលវិបាកណាមួយនៅក្នុងការទទួលបានដឹកតន្តការទេសចរប្រធានក្រុមប្រក្សសាទេសចរថៃលោកច័ន្ទណ័នសិរីសវ័តបានប្រាប់កាសែត CNA ថាតាមរយៈការស្រាវជ្រាវសម្រួលដំណើរការផ្តល់តន្តការនេះយើង ចាប់បាច់វិនិយោគអវ័យចាស់នោះទេប៉ុន្តែត្រូវដោះស្រាយនឹងចំណុចឈឺចាប់ដ៏សំខាន់មួយលោកប៉មបន្ថែមថាការនេះគឺអាចបង្កើននូវចំនួនភៀវទេសចរបានយ៉ាងឆាប់រហ័សប្រទេសថៃរំពឹងថានឹងទទួលបានភៀវទេសចរអន្តរជាតិរហូតដល់30លាននាក់នឹងឆ្នាំនេះដែលកើនឡើង73ដងនៃចំនួនឆ្នាំមុនដែល tiếp ជាង40លាននាក់ដែលទទួលបានកັບពីឆ្នាំ2019 ບໍລິສັດ Mekongland បង់ប្រចាំខែຈັບពី400ដុល្លារឡើងទៅບໍລິສັດ Mekongland ផ្ដំជីវិតລິດລຽນនិងຈົກໃຈនៅទីនេះ